ហើយជាអត់ជាប់ទឹកទេបងពេជ្រសម្បត្តិបងពូពេជ្រសម្បត្តិគាត់ល្អបុកខ្ញុំខ្លាចតាសុកធីគាត់ខ្ញុំគាត់វាយតាមក្បាច់មែនតែជាស្ដែងគឺពេជ្រសម្បត្តិគាត់ដើរបុកចឹងកាឡាខ្លះក៏វាពិបាកដែរបងពូចំអ្នកបុកចឹងវាយ៉ាប់បាទពិបាកព្រោះកីឡាករយើងវាយក្បាច់មួយមួយអាហ្នឹងចំអ្នកក្បាច់ធម្មតាវាអត់ទៅអីតែដល់ពេលចំអ្នកបុកអ្នកក្បាច់ក៏ពិបាកដែរបងបុកគឺបុកអត់ថយអញ្ចឹងគឺអ្នកអ្នកក្បាច់គឺបាត់អស់ហើយពេលហ្នឹងបាច់ស្លាប់គាត់វាអត់សូវមានប៉ុន្មានទេបងព្រោះគាត់ទៅមានម៉ាត់មានទាត់ធ្វើសម្បត្តិគឺគាត់កាឡាស្លាប់ច្រើនគាត់ដៃគាត់ធ្ងន់ ដៃគាត់ធ្ងន់ លឿនគេច្រើននៅកាឡាថយយើងបើហាត់មិនដល់វាអត់ឈ្នះគេអ្នកបុកទេបងព្រោះយើងអ្នកថយគេបុកមកយើងក៏ហត់ដែរអាគេក៏ហត់តែគាត់ថាគេគេធ្លាប់បុកអញ្ចឹងគេដៃវាយដៃយ៉ាងណាវាអត់សូវហត់ដូចយើងទាត់យើងក្បាច់ទាត់ក្បាច់អីហ្នឹងអាហ្នឹងគឺហត់អញ្ចឹងគេច្រើនគាត់ថាយើងហាត់ឲ្យបានច្រើនបានយើងអាចទប់អ្នកបុកបាន ជាសួរបងចម្រើនថ្ងៃនេះមកថត trailer ណាបងត្រៀមការប្រកួតនៅថ្ងៃទី3ខាងមុខនេះបង បាទបាទ ហើយបងចម្រើនរយៈក្រោយនេះដូចជា slow មែនតើណាការប្រកួតមានន័យថាមួយខែវាយតែម្ដងឬមួយក៏ពីរដងទេបងមែនទេ អឺនឹងមិនដែរចង់ឲ្យញឹកដែរណា ចង់ឲ្យញឹកណាបងណា បាទចង់ឲ្យញឹក ព្រោះ ដែរ ធម្មតាតែវាយមួយខែមកប្រកួតមកដល់នេះចៃលុយអស់អាហ្នឹងមានបើមួយខែបានពីរប្រកួតរៀង ខែ សល់ បាទពេលគូរៀងសល់លុយក្រៅថាមួយខែមកគូវាអត់សល់លុយក្រៅណាដល់វាយវិញអស់លុយបាត់ហើយ ខ្ញុំចូលដល់ថ្ងៃមួយខែបានប្រកួត អឺខែមុនមុនដូចមួយខែមកប្រកួតតែខែនេះបានមួយខែនេះពីរប្រកួត បាទមួយខែបានប្រកួតហ្មង ពីរ ពីរហ្មងបីអត់អីដែរ បីអាហ្នឹងជាក់ស្ដែងវាអត់ឈឺខ្លួនបីបាន អើទេ ល្មមឲ្យលេងយាសរសៃសរសងដែរបង បាទបាទ ថ្លៃអឺប៉ះថ្ងៃ3នេះមានដឹងសមត្ថភាពដៃគូបង អត់ទាន់ដឹងហ្មងអត់ទាន់ឃើញ អត់ទាន់ឃើញ poster ផុសហ្មង ឃើញតែ poster town ចេញតែអឺពូម៉ៅមួយបងណា បាទ ហេបាញ់មិននេះណាមិនប៉ះដៃគូចាស់អីណា អត់ទេបងប្រហែលជាអត់ទេប្រហែលជាគូដៃគូថ្មីតែអត់ដឹងថាប្រទេសណា ឮតែបងហុំនេះថាយកកីឡាករមកពិភពលោកច្រើនណាហើយការត្រៀមខ្លួនការវឹកហាត់អីនេះមិនដែរបង អវឹកហាត់ពេញលេញហ្មងគ្រូគាត់ប្រាប់យើងមុនបានច្រើនជាខែហើយហ្នឹង និយាយបងចម្រើនខ្ញុំសួរបងតិចណាបាយណាធ្លាប់ប៉ះសុធា អត់ទេ បាយណាធ្លាប់ប៉ះសំណាត់ អត់ទេបង អត់ពីរអ្នកហ្នឹងអត់ទាំងពីរបង បាទ ចុះឧទាហរណ៍បើសិនជាភាគរយបើបាយវិភាគមើលថាបើអ្នកទាំងពីរហ្នឹងបាយឲ្យភាគរយទៅខាងណាច្រើនជាង ខ្ញុំគិតទៅពេជ្រសម្បត្តិបងគ្រូពេជ្រសម្បត្តិគាត់ល្អបុកខ្ញុំខ្លាចតាសុកធីគាត់ខ្ញុំគាត់វាយតាមក្បាច់មែនតែជាស្ដែងគឺពេជ្រសម្បត្តិគាត់ដើរបុកចឹងកាឡាខ្លះក៏វាពិបាកដែរបងគ្រូចំអ្នកបុកចឹងវាយ៉ាប់ យ៉ាង បាទ ពេលខ្លះដូចការមកវឹកដូចសម្បត្តិប៉ះមួយវ៉ាន់ថងបុកសឹងតែមកឲ្យដល់ទៅហៅមកណាអាហ្នឹងវាពិបាកពិបាកមែនទេណា បាទពិបាកព្រោះកីឡាករយើងវាយក្បាច់មួយមួយអាហ្នឹងចំអ្នកក្បាច់ធម្មតាវាអត់ទៅអីតែដល់ពេលចំអ្នកបុកអ្នកក្បាច់ក៏ពិបាកដែរបងបុកគឺបុកអត់ថយអញ្ចឹងគឺអ្នកអ្នកក្បាច់គឺបាត់អស់ហើយពេលហ្នឹង បុកពេលឡើងវែងហ្នឹងបងជា បាទ ហើយមើលទៅគូហ្នឹងអាចគិតថាចប់ទឹកឯង ហើយជាអត់ជាប់ទឹកទេបង អត់ចប់ទឹក បាទ តែភាគរយបងឲ្យសម្បត្តិ បាទបាទ បើអត់ចប់ទឹកប្រហែលជាទឹកប្រហែលហ្នឹងមើលទៅ ហើយជាចូលទឹក2នេះទឹក2ទឹក1នេះភាកច្រើន ទឹក2ទឹក1ភាគច្រើន បាទបាទ ហើយបើមើលថាអាវុធដល់សុធីព្រោះធម្មតាក៏នៅបងឯងនៅក្នុងប្រភេទចំនួនគីឡូ60ដែរបងណា បាទបាទ សុធីមើលទៅអាវុធអីដែលធ្ងន់ជាងគេសម្រាប់សុធី បាទមើលទៅក៏គាត់ដូចទាំងព្រមគាត់ថាគាត់ទាត់ក៏ល្អកែងក៏ល្អម៉ាត់ក៏ល្អគាត់ថាមើលទៅគាត់ថាអឺទាំងព្រមហ្មងបងតែគ្រាន់តែថាឲ្យក្បាច់ស្លាប់គាត់វាអត់សូវមានប៉ុន្មានទេបងព្រោះគាត់ទៅមានម៉ាត់មានទាត់អញ្ចឹង គេច្រើនគាត់ធ្វើបច្ចេកទេសច្រើន បាទបាទ អញ្ចឹងភាគរយគូនេះបានតែពីទឹកអីទេ បាទបាទព្រោះសម្បត្តិគឺគាត់កាឡាស្លាប់ច្រើនគាត់ដៃគាត់ធ្ងន់ ដៃគាត់ធ្ងន់ លឿន តែបងឯងមើលសម្បត្តិវាយថ្ងៃមុនវាយជាមួយនឹងកីឡាករប្រទេសស្អីវាយនៅបាយ័ននោះ បាទ មិនដែរបងមានបានមើល អ មើលបានទឹកមួយទឹកពីរដែរឃើញគាត់បុកល្អបងហើយជនជាតិគេគឺថយរហូតបង ហើយបងតែខ្ញុំមិនមិនសេបរបស់គាត់ណាចង្វាក់នៃការចិញ្ចូល déplacé បាទ កែខ្ញុំមិនសេប តែគ្រាន់តែថាគេច្រើននៅកីឡាថយយើងបើហាត់មិនដល់វាអត់ឈ្នះគេអ្នកបុកទេបងព្រោះយើងអ្នកថយគេបុកមកយើងក៏ហត់ដែរអាគេក៏ហត់តែគាត់ថាគេធ្លាប់បុកអញ្ចឹងគេដៃវាយដៃយ៉ាងណាវាអត់សូវហត់ដូចយើងទាត់ព្រោះយើងក្បាច់ទាត់ក្បាច់អីហ្នឹងអាហ្នឹងគឺហត់អញ្ចឹងគេច្រើនគាត់ថាយើងហាត់ឲ្យបានច្រើនបានយើងអាចទប់អ្នកបុកបាន ក្បាច់គាត់ទុំបាយម៉ានទេបងណា បាទបាទ អរគុណច្រើនមកសម្រាប់អរគុណ។